ប្រៃអត់រុកហ្នឹងខ្ញុំទិញពីខែ3ថ្ងៃទី12ឆ្នាំ2017ទិញថ្ងៃ15ហ្នឹងមិនទាន់លក់ដាច់ទេខ្ញុំទិញម្ដង3កញ្ចប់នេះខ្ញុំទិញកាលពីខែ2ប៉ុន្តែលុយសេរីជាមួយនឹងខាំបូនេះគឺខាងក្រុមហ៊ុនគេជាមួយនឹងសេកគឺគេយកមកដាក់បាទ3កញ្ចប់ហ្នឹងរីអានេះយកពីថ្ងៃទី7ខែ3អានេះយើងយកមកតាំងពីថ្ងៃទី15ខែ2ណាអានេះយើងយកមកវាថ្ងៃ10ថ្ងៃ10ខែ3អំទិញហ្នឹង2-3ថ្ងៃមុនណាអត់មានអំទិញច្រើនទេទិញ2-3ថ្ងៃមុនតែក្នុងខែ3ហ្នឹងអូនណាបរិយហ្នឹងខ្ញុំទិញពីថ្ងៃ8ខែ3តាំងពីដើមមកអត់មានរូបអីទេមានតែប៉ុណ្ណឹងខ្ញុំទិញយកមកលក់ហ្នឹង